ចេញប្រយុទ្ធហើយបាត់ដបងផ្ទះហើយនេះផ្លូវឯកភ្នំផ្លូវទៅស្មៃកាហ្វេដូចគ្នានេះផ្លូវផ្លូវថ្មីហ៎បងផ្លូវធំផ្លូវទៅតាមបរិយស្មៃបាត់ដបងចាប់តាមស្ទះហើយ បាទបងប្អូនចង់មកសាករសជាតិនៅ Smile Cafe and Food Halal បាទបងប្អូនជិះផ្លូវអំបែកបៀលបរាយមកមកទៅខាងផ្លូវឯកភ្នំបាទបងប្អូនហួសចំណុចផ្សារស្រែ100ស្រាមដៃហ្នឹងហួសប្រហែលជា50ម៉ែត្រឆ្វេងដៃមានផ្លូវចូលបរិយលុនសុខាមួយបាទ បងអាចកាច់ចូលឆ្វេងដៃហ្នឹងទៅឃើញស្មៃកាហ្វេ and food halal បាទអរគុណច្រើនបងប្អូនបាទ។